បាទសូមស្វាគមន៍បងប្អូនចូលមកកាន់ Channel ខ្មែរ Fight TV ខ្ញុំបាទសូមគោរពជម្រាបសួរដល់បងប្អូនពុកម៉ែមីងទាំងអស់ជាពិសេសអ្នកស្នេហានៃស័យកីឡាគុនខ្មែររបស់យើងទាំងអស់គ្នាផងបាទសម្រាប់ថ្ងៃនេះផងដែរខ្មែរ Fight TV ក៏នឹងនាំយកព័ត៌មានកីឡាពាក់ព័ន្ធទៅនឹងគុនខ្មែរយកមកជម្រាបជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាដើម្បីជាព័ត៌មានហើយព័ត៌មាននៅថ្ងៃនេះយើងពាក់ព័ន្ធទៅនឹងការយល់ឃើញរបស់លោកគ្រូបង្វឹកដែលជាអតីតស្ដេចផ្ដាល់របស់កម្ពុជារបស់យើងបាទប៉ុន្តែមុននឹងចូលដល់សាច់រឿងរបស់យើងទាំងមូលសូមឲ្យបងប្អូនដែលអត់ទាន់បានចុច Subscribe Channel ខ្មែរ Fight TV សូមចុច Subscribe ម្នាក់មួយមកដើម្បីយើងនឹងតាមដានរឿងរ៉ាវកីឡាជាបន្តទៀតហើយវីដេអូក្រោយខ្ញុំសន្យាថានឹងនាំព័ត៌មានពិសេសថ្មីមួយដែលពាក់ព័ន្ធទៅនឹងកីឡាករគុនខ្មែររបស់យើងទៅចូលរួមវិលជុំសន្សំបន្ទុកដណ្ដើមខ្សែក្រវ៉ាត់នៅឯប្រទេសថៃនៅប៉ុស្តិ៍លេខ31ដែលមានកីឡាករខឹមបូរ៉ាហើយនិងកីឡាករមឿនដាដែលចូលរួមការប្រកួតហើយកន្លងមកយើងធ្លាប់តែឃើញថាមានកីឡាករថៃមកចូលរួមវិលជុំសន្សំបន្ទុកដណ្ដើមខ្សែក្រវ៉ាត់ហើយម្ដងម្កាលយើងក៏ឃើញមានកីឡាករថៃស្ពាយខ្សែក្រវ៉ាត់ពីស្រុកខ្មែរយើងទៅស្រុកគេវិញផងដែរប៉ុន្តែមិនមែនមានន័យថាមិនដែលមានកីឡាករយើងទៅវាយដណ្ដើមខ្សែក្រវ៉ាត់នៅប្រទេសថៃទេប៉ុន្តែមិនសូវសម្បូរហើយក៏មិនសូវបានជោគជ័យដែរហើយសម្រាប់អ្នកដែលតាមដានវិស័យកីឡាផ្ដាល់បានស្គាល់ហើយក្នុងនោះបើតាមយើងចាំមានជាពិសេសគឺលោកគ្រូអេវថងដែលកាលដែលគាត់វាយនោះគឺគាត់ធ្លាប់ចូលរួមកីឡាវិលជុំពៀនស្ដាច់គេថា King Cup របស់ថៃណាគឺជាប់ជួបប្រកួតជាមួយនឹង Legendary របស់ថៃគឺសូរិយាណាសូរិយាអញ្ចឹងមានន័យថាបើបងប្អូនចុច Subscribe Channel ខ្មែរ Fight TV ទៅយើងដឹងរឿងរ៉ាវកីឡាជាច្រើនទៀតដែលកើតឡើងនៅក្នុងប្រទេសនិងក្រៅប្រទេសបាទដើម្បីកុំឲ្យខាតពេលវេលាយូរដោយសារតែវីដេអូនេះយើងនឹងមិននិយាយវែងឆ្ងាយទេពាក់ព័ន្ធនឹងព័ត៌មានបើកកំពង់ចកឥឡូវយើងវិលចូលសាច់រឿងមកវិញដែលចំណងជើងខ្ញុំបានដាក់ហើយលោកគ្រូអេវថងគាត់បានលើកឡើងថាការវាយឬក៏ក្បាច់វាយរបស់ជុតសេរីវ៉ាន់ថងកន្លងទៅថ្មីនេះជាមួយនឹងកីឡាករភិតសាយឈុននៅលើសង្វៀនគោជលបាទនៅលើសង្វៀនគោជលកាលពីថ្ងៃសៅរ៍របស់ស្ថានីយទូរទស្សន៍ CNC កន្លងទៅហ្នឹងដោយសារតែមជ្ឈដ្ឋានមួយចំនួនបានយកឃើញថាឈុតសេរីវ៉ាន់ថងវាយរត់ណាឬក៏រត់ហើយកីឡាករភិតសាយឈុនខ្លួនឯងក៏បានលើកឡើងដែរថាខ្លួនគួរតែឈ្នះនៅក្នុងការប្រកួតនឹងប៉ុន្តែជាលទ្ធផលចុងក្រោយគឺកីឡាករឈុតសេរីវ៉ាន់ថងគាត់ទទួលបានជ័យជំនះដោយពិន្ទុទៅលើកីឡាករភិតសាយឈុនដែលជាបងប្អូនរបស់កីឡាករភិតសង្ហាដែលទើបតែចាញ់ក្រោមកណ្ដាប់ដៃរបស់មឿនដាកន្លងទៅសប្តាហ៍មុនបាទចំពោះបញ្ហានេះផងដែរលោកគ្រូអេវថងដែលបច្ចុប្បន្នជាគ្រូនៅសាលាគុនអេវថងកីឡាជាគ្រូនៅសាលាគុនក្រសួងកសិកម្មហើយក៏ជាគ្រូនៅក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុជាពិសេសគឺជាគ្រូជំរើសជាតិគុនខ្មែរដែលប្រមូលផ្ដុំត្រៀមទៅស៊ីហ្គេមនៅពេលខាងមុខគឺខែ11ខាងមុខហ្នឹងគាត់បានលើកឡើងថាចំពោះការវាយរបស់កីឡាករបាទសូមបញ្ជាក់បន្តិចការលើកឡើងនេះគាត់លើកឡើងប្រាប់ទៅគេហទំព័រក្នុងស្រុកយើងមួយដែលមានភាពល្បីល្បាញនិងពេញនិយមមួយដែរដែលជាគេហទំព័រចេញពីធីមមួយនៅក្នុងស្ថានីយ៍ CBS គឺ MSR គេហទំព័រ MSR នេះតែងតែនាំយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីប្លែកពាក់ព័ន្ធទៅនឹងកីឡាមិនថាក្នុងស្រុកនិងក្រៅស្រុកទេគឺតែងតែមានព័ត៌មានថ្មីជានិច្ចបើសិនជាបងប្អូនចង់ជ្រាបអំពីព័ត៌មានជាច្រើនផ្សេងទៀតអាចចូលទៅគេហទំព័រ MSR បានបាទឥឡូវយើងបើកបង្ហាញអំពីប្រភពព័ត៌មានអំបញ្ញមិញបន្តិចទេឥឡូវយើងចូលដល់ការលើកឡើងរបស់លោកគ្រូអេវថងដើម្បីឆ្លើយតបទៅនឹងមតិរិះគន់ក៏ដូចជាឆ្លើយតបទៅនឹងការអន់ចិត្តរបស់កីឡាករភិតសាយឈុនគាត់បានលើកថាការវាយរបស់ឈុតសេរីវ៉ាន់ថងមិនមែនរត់ទេគឺឈុតសេរីវ៉ាន់ថងនឹងគឺប្រើក្បាច់គេហ
ហៅថាក្បាច់ entry ទប់ទល់ជាមួយនឹងក្បាច់ដំរីដែលក្បាច់ entry នេះលោកគ្រូបានលើកឡើងថាជាក្បាច់មួយឆាបវាយចេញច្រើនហើយចំហអត់សូវជាពង្រឹងប៉ុន្មានទេគឺផ្ដោតសំខាន់ទៅលើតែការវាយចេញហើយចងគោដៅចំណែកឯក្បាច់ដំរីគឺលោកចង់សម្ដៅទៅលើភាគច្រើននៃកីឡាករថៃហ្នឹងគឺគាត់ប្រើជំហររឹងហើយវាយចេញមួយនេះជាអ្វីដែលជាការចែករំលែកនឹងបទពិសោធន៍ដែលគាត់ឆ្លងកាត់រយៈពេលជាង30ឆ្នាំនៅលើសង្វៀនជោគជាំនៅទាំងក្នុងស្រុកនិងក្រៅស្រុកជាពិសេសហ្នឹងគឺនៅឯប្រទេសថៃហើយលោកគ្រូអេពូថងអតីតកាលរបស់គាត់គឺរុងរឿងសម្បើមណាស់នៅកាលនោះគាត់វាយធ្លាប់វាយនៅ King Cup ហើយខ្ញុំខ្លួនឯងនេះក៏បានជួបសន្ទនាជាមួយនឹងអ្នកស្នេហាគុណនិយមថៃមួយរូបដែលគាត់តែងតែតាមដានវិស័យកីឡាទាំងថៃទាំង Florio FC អីផ្សេងៗនេះខ្ញុំបានសាកសួរគាត់ទៅពាក់ព័ន្ធនឹងកីឡាគាត់ថាអត់ស្គាល់ទេនាពេលបច្ចុប្បន្ននេះគាត់បែរជាលើកជាសំណួរសួរមកយើងវិញថាមាន Superstar ទាំងប៉ុន្មានអ្នកដែលរះឡើងនាពេលបច្ចុប្បន្ននេះយើងក៏បានរៀបរាប់ប្រាប់គាត់តាមកិច្ចគីឡូនីមួយប៉ុន្តែហាក់បីដូចជាគាត់មិនសូវជាស្គាល់ប៉ុន្មានទេទៅលើ Superstar យើងនាពេលបច្ចុប្បន្ននេះហើយអ្វីដែលធ្វើឲ្យខ្ញុំរឹតតែភ្ញាក់ផ្អើលទៀតនោះគឺគាត់ស្គាល់ច្បាស់ជាងគេគឺលោកគ្រូអេភូថងនេះឯងហើយរាល់ការប្រកួតរបស់លោកគ្រូអេភូថងថៃរូបនោះគឺចាំច្រើនជាងខ្ញុំបាទដែលជាអ្នកស្រឡាញ់ហើយចាត់ទុកគាត់ជា idol ទៀតផងដោយសារតែការលើកឡើងរបស់គាត់ជាង10ប្រកួតគឺច្បាស់កលែតតែម្ដងគឺគាត់ចាំបានអេវថងវាយជាមួយអ្នកណាជនជាតិណាខ្លះហើយធ្វើឲ្យបាក់ដៃធ្វើឲ្យបាក់ជើងធ្វើឲ្យខូចធ្វើឲ្យមានបញ្ហាហើយគាត់បានទទួលស្គាល់និងកោតសរសើរយ៉ាងខ្លាំងទៅលើទម្ងន់ជើងរបស់លោកគ្រូអេវថងហ្នឹងហើយអ្វីដែលគាត់ចងចាំបំផុតនៅក្នុងការទស្សនាបដាល់ថៃហ្នឹងគឺគាត់ចងចាំការប្រកួតរវាងកីឡាករលោកគ្រូអេវថងហ្នឹងជាមួយនឹង Legendary ឬក៏គេហៅថាស្ដេចបដាល់របស់ថៃដែរគឺសូរិយានៅក្នុងកម្មវិធី King Cup អញ្ចឹងមានន័យថាគេតយុះនឹងគេឈ្មោះដែលលោកគ្រូអេវថងបានសាងឡើងនេះពិតជាមិនធម្មតាទេពិតទុកបីជានៅផ្នែកណាមួយនៃប្រជាជនខ្មែរហាក់បីដូចជាមិនអោយតម្លៃយ៉ាងណាក៏ដោយនោះនៅឯបរទេសបីដូចជាស្គាល់ច្រើននិងឲ្យតម្លៃខ្លាំងមែនទែនជាពិសេសប្រទេសថៃតែម្ដងបាទអញ្ចឹងលោកគ្រូអេវថងបានលើកឡើងដូចនេះគឺឈុតសេរីវ៉ាន់ថងនេះគឺគាត់ប្រើក្បាច់ entry ឆាបដំរីឬក៏ក្បាច់ entry ទប់ទល់ជាមួយនឹងក្បាច់ដំរីដែលជាទូទៅគឺកីឡាករថៃតែងតែប្រើហើយក៏គាត់បានបញ្ជាក់ផងដែរថាសូម្បីតែរូបលោកក៏តែងតែបង្ហាត់បង្ហាញនិងបង្រៀនឬក៏ណែនាំទៅកូនប្រុសបង្កើតរបស់គាត់ដែរគឺម៉ឺនមេឃាតែងតែប្រើក្បាច់ entry មួយនេះដើម្បីទប់ទល់ជាមួយនឹងក្បាច់ដំរីហើយលទ្ធផលក៏ទទួលបានជោគជ័យជាបន្តបន្ទាប់ដោយដែលបងប្អូនអ្នកស្នេហាវិស័យគុនខ្មែរបានជ្រាបរួចមកហើយថាម៉ឺនមេឃាមួយរយៈកាលចុងក្រោយនេះគឺកម្រឃើញម៉ឺនមេឃាចាញ់ណាស់បន្ទាប់ពីថ្មីនេះទើបតែបានខ្សែក្រវ៉ាត់កម្ពុជាសង្វៀនគុនខ្មែររដូវកាលទី1ទៅទេហើយកាលពីសប្តាហ៍មុននេះម៉ឺនមេឃាក៏បានផ្ដួលអេរ៉ង់ត្រឹមទឹកទី3ដោយប្រើកែងកន្លងមកឃើញម៉ឺនមេឃាគាត់ប្រើតែដៃហើយនឹងជើងទាត់ប៉ុន្តែសប្តាហ៍នេះខ្លាចម៉ឺនមេឃាផ្ដួលគូប្រកួតដែលមកពីអេរ៉ង់ហ្នឹងដោយប្រើកែងត្រឹមទឹកទី3ហើយអេរ៉ង់មិនអាចបន្តដំណើរប្រកួតបញ្ចប់ទឹកទី5បានទេអញ្ចឹងដើម្បីរឹតតែច្បាស់ខ្ញុំបាទសូមអាននៅសារព័ត៌មានដែលចុះពីលោកគ្រូអេវថងបន្តិចទៅដើម្បីជាប្រភពហើយក៏សូមអរគុណដល់ MSR ដែលតែងតែនាំព័ត៌មានថ្មីបាទ MSR បានចុះផ្សាយថាអេភូថងរបៀបវាយឈុតសេរីវ៉ាន់ថងមិនមែនរត់ទេគេហៅថាក្បាច់ entry ពេលប៉ះក្បាច់ដំរីបាទត្រូវហើយដោយដែលខ្ញុំបានរៀបរាប់ខាងដើមអញ្ចឹងដោយធ្លាប់មានបទពិសោធន៍ប្រកួតនៅប្រទេសថៃនិងយល់ដឹងពីក្បាច់របស់កីឡាករថៃបានច្រើនអតីតកំពូលអ្នកប្រដាល់គុនខ្មែរលោកគ្រូអេភូថងបានលើកឡើងពីក្បាច់ហាត់មួយចំនួនរបស់កីឡាករនៅខ្មែរនិងកីឡាករបរទេសដែលប្រកួតតាមសង្វៀនផ្សេងនេះជាពិសេសហ្នឹងទឹកដីខ្មែរថាភាគច្រើនកីឡាករថៃហាត់ក្បាច់ដំរី
និងកីឡាករខ្មែរភាគច្រើនហាត់ក្បាច់ entry តើតើទៅនឹងការលើកឡើងនេះគ្រូបង្វឹកនៅក្លឹបក្រសួងកសិកម្មរុកនេះបញ្យល់ថាកីឡាករថៃហាត់ក្បាច់ដំរីមានន័យថាថៃភាគច្រើនគេហាត់យករឹងនិងវាយក្បាច់មួយដូចនេះហើយទើបកីឡាករថៃភាគច្រើនមានចំហរឹងដោយសារនៅស្រុកថៃការផ្ដល់ពិន្ទុមើលទៅលើចំហរឹងចំណែកកីឡាករខ្មែរភាគច្រើនហាត់ក្បាច់ entry មានន័យថាការវាយចេញបានច្រើនចំគោលដៅពីព្រោះនៅខ្មែរយើងការផ្ដល់ពិន្ទុមើលទៅលើការវាយចំគោលដៅទាំងកែងដៃជើងជង្គង់ជាដើមលោកបញ្ជាក់ថាក្បាច់ដែលអាចឈ្នះក្បាច់ដំរីរបស់ថៃបានគឺយើងប្រើក្បាច់ entry នេះហើយដូចជាកីឡាករឈុតសេរីវ៉ាន់ថងរបៀបនៃការវាយរបស់គាត់គេហៅថាក្បាច់ entry មិនមែនរត់ទេដោយលោកបានបញ្ជាក់នៅពេលប៉ះកីឡាករថៃដែលមានក្បាច់ដំរីយើងត្រូវតែប្រើក្បាច់ entry ដូចជាការប្រកួតជាមួយនឹងទួនពេនិងភិតសាយឈុនគេរឹងក្បាច់ដំរីវាយមួយដូចនេះយើងត្រូវប្រើក្បាច់ entry ចេញគ្រប់ក្បាច់ទាំងឆ្វេងទាំងស្ដាំនិងលើក្រោមបើដៃគូស្រុតយើងផ្ដាច់តែម្ដងព្រោះបើយើងវាយតាមក្បាច់ដំរីយើងនឹងចាញ់គេព្រោះថៃគេហាត់ក្បាច់នេះនិងប្រកួតក្បាច់នេះភាគច្រើននៅស្រុករបស់គេលោកក៏បានបញ្ជាក់ទៀតថាកូនប្រុសរបស់លោកមើលមេឃីក៏លោកឲ្យប្រើក្បាច់ entry ដែរពេលប៉ះជាមួយនឹងកីឡាករថៃរូបណាដែលរឹងនឹងវាយក្បាច់មួយសូមបញ្ជាក់ថាលោកគ្រូអេបថងជាអតីតស្ដេចប្រដាល់គុនខ្មែរមួយរូបបាទដែលហ្វឹកហាត់នៅចេញមកពីខេត្តកោះកុងហើយបច្ចុប្បន្នគាត់មានជំរំបង្វឹករហូតដល់4ជំរំទី1គឺអេពូថងកីឡាទី2ក្រសួងកសិកម្មទី3ក្រសួងហិរញ្ញសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហើយជាពិសេសគឺគាត់គឺជាគ្រូជំនឿជាតិគុនខ្មែររបស់យើងដែលត្រៀមទៅស៊ីហ្គេមនាពេលនៃខែក្រោយខាងមុខគឺខែវិច្ឆិកានៅប្រទេសហ្វីលីពីននឹងឯងអញ្ចឹងការលើកឡើងរបស់គាត់ដើម្បីឆ្លើយតបទៅនឹងការរិះគន់ក៏ដូចជាធ្វើឲ្យភិតសាយឈុនអស់ចិត្តទៅនឹងអ្វីដែលជ័យជំនះរបស់ឈុតសេរីវ៉ាន់ថងហើយឈុតសេរីវ៉ាន់ថងនេះគឺជាកីឡាករវ័យក្មេងមួយរូបដែលទើបតែចូលរៀនថ្នាក់បរិញ្ញាបត្រឆ្នាំនេះទេគឺជាអ្នកខេត្តបាត់ដំបងនៅក្លឹបរិហ៊ូកីឡា PMI យើងហ្នឹងអញ្ចឹងព័ត៌មានរបស់ខ្មែរ Fight TV នៅក្នុងវីដេអូនេះយើងមានតែប៉ុណ្្នឹងឯងសម្រាប់បងប្អូនណាដែលអត់ទាន់បានចុច Subscribe ហើយពេញចិត្តចង់តាមដានទស្សនាវីដេអូព័ត៌មានផ្សេងៗពាក់ព័ន្ធនឹងវិស័យកីឡាសូមកុំភ្លេចចុច Subscribe Channel ខ្មែរ Fight TV ទាំងអស់គ្នាទៅដើម្បីនឹងដឹងរឿងរ៉ាវទាំងអស់នោះសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ